ហើយដូចជាថ្លៃពេកទៅដឹងអីបាទក្រុមអាត្រេសរៀលម៉ាឌ្រីតដកថយផ្លេតតែម្ដងបន្ទាប់ពីក្រុម PSG នេះដាក់តម្លៃខ្លួនទៅលើកីឡាករឃីលៀនអឹមបាប៉េថ្លៃកប់ពពករហូតដល់ទៅក្លឹបអាត្រេសរៀលម៉ាឌ្រីតបានបង្ហាញការរុញរាចិត្តក្នុងការតាមទាញយកកីឡាករឃីលៀនអឹមបាប៉េនៅរដូវក្តៅនេះបន្ទាប់ពីក្លឹបប៉ារីសសែនជីម៉ាន់ដាក់តម្លៃខ្លួនលើខ្សែប្រយុទ្ធបារាំងរូបនេះថ្លៃកប់ពពកតែម្ដងនេះបើយើងតាមការចុះផ្សាយដោយសារព័ត៌មាននៅបរទេសជាការពិតខ្លាំងណាស់បងប្អូនបាទសម្រាប់កីឡាករឃីលៀនអឹមបាប៉េគឺបានខ្លាចទៅជាប្រធានបដដ៏ក្តៅកគុកតែម្ដងថាគេនឹងអាចចាក់ចេញពីក្រុម PSG ហើយទៅចូលរួមជាមួយនឹងក្រុមអាត្រេសរីម៉ាឌ្រីតតាំងពីរដូវកាលមុនមកម្ល៉េះខណៈដែលនៅទីផ្សារដូកីឡាករនារដូវក្តៅនេះរូបគេក៏កំពុងតែមានទំនាក់ទំនងជាថ្មីម្ដងទៀតក្នុងការផ្លាស់ទៅកាន់ទឹកដី Santiago Bernabéu ផងដែរថ្មីៗនេះបើយើងទៅតាមការចុះផ្សាយរបស់កាសែត Espanyol El Debate បានឲ្យយើងដឹងថាខាងភាគីក្រុមអាត្រេសរីម៉ាឌ្រីតហាក់មានការអស់សំណើចបន្ទាប់ពី PSG បានដាក់តម្លៃខ្លួន250លានយូរ៉ូឬស្មើនឹងប្រមាណ271.4លានដុល្លារសហរដ្ឋអាមេរិកក្នុងការផ្ទេរ Mbappé ប៉ុន្តែក្រុមរបស់លោក Florentino Perez គឺមិនហ៊ានចាយលុយដល់តម្លៃនោះនោះទេជារួមពួកគេហ៊ានឲ្យតម្លៃខ្ពស់បំផុតត្រឹមតែ175លានយូរ៉ូឬស្មើនឹងប្រមាណ190លានដុល្លារសហរដ្ឋអាមេរិកតែប៉ុណ្ណោះគូបញ្ជាក់ផងដែរថាសម្រាប់កីឡាករ Kylian Mbappé គឺនៅសល់កុងត្រារយៈពេលមួយរដូវកាលទៀតជាមួយនឹងក្រុមនៅមានបារាំងពោលគឺដល់ខែមិថុនាឆ្នាំ2024